ឡៃក្លិនអូននួនកៅពិសីអឡៃក្លិនស្រីធ្លាប់បីត្រកងដូចជារូបអូននិងរូបបងធ្លាប់កាយធ្លាប់កងណេបនិនអាឡៃក្លិនអូនគឺក្លិននារីក្លិនមិនមានពីគឺក្លិននោះឡងបើមិនដឹកនឹងបានមករូបបងថាផែត្រកងស្នេហ៍ស្នងម្ដងមេតាមេតាបងផងបើអូនបានទៅគេហើយសូមឆ្លើយឲ្យអស់សង្ស័យប្រណីដល់ចិត្តរៀមផងណាអូនណាក្លិនអើយអើយក្លិនមិនគូឃ្លៀតទេក្លិនបានទៅគេគ្មានអានិនសង្ស័យតែចិនរៀបនៅស្ដាយស្រស់ណងអាឡៃអាឡងតែក្លិនអូ